Hello everyone, welcome back to my channel. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ channel របស់ខ្ញុំបាទថ្ងៃនេះខ្ញុំសូមចែកម្លែកបងប្អូននៅមេរៀនភាសាអង់គ្លេសបន្តទៀតបាទគឺជាមេរៀន grammar បាទមេរៀនវេយ្យាករណ៍អញ្ចឹងនៅក្នុងមេរៀននេះបងប្អូននឹងសិក្សាអំពី conditional sentence បាទដោយខ្ញុំលើកអំពីនិយមន័យហើយនឹងប្រភេទនៃ conditional sentence យកមកបង្ហាញដល់បងប្អូនបាទអញ្ចឹង conditional sentence យើងអាចប្រែជាខ្មែរថាប្រយោគលក្ខខណ្ឌបាទអញ្ចឹងបងប្អូនអាចប្រែថាល្បះក៏បានប៉ុន្តែចំពោះខ្ញុំតែងតែហៅថាប្រយោគលក្ខខណ្ឌបាទអញ្ចឹងតើប្រយោគលក្ខខណ្ឌហ្នឹងគឺជាអ្វីបាទ Okay what is conditional sentence បាទអញ្ចឹងបងប្អូនមុខជាធ្លាប់ជួបហើយបាទបងប្អូនដែលធ្លាប់សិក្សាភាសាអង់គ្លេសច្រើនមកគឺធ្លាប់ជួបហើយថាតែងតែឃើញ conditional sentence អ្នកខ្លះក៏អាចចេះបានច្រើនអ្នកខ្លះក៏មិនទាន់ច្បាស់បាទហើយបងប្អូនខ្លះក៏ថ្មីមិនដែលឃើញមិនដែលជួបបាទអញ្ចឹងវាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនក្នុងការយល់ដឹងអំពី conditional sentence ព្រោះថាវាគឺមាននៅគ្រប់អត្ថបទភាសាអង់គ្លេសមានគ្រប់នៃការសរសេរនៅពេលដែលបងប្អូនយល់ដឹងច្បាស់លាស់ចេះអំពី conditional sentence គឺបងប្អូនអាចសរសេរល្បះបានល្អបាទសរសេរអត្ថបទសរសេរជា paragraph បានល្អបាទអូខេអញ្ចឹងខ្ញុំផ្ដល់នៅនិយមន័យជាភាសាអង់គ្លេសបាទគឺ it is a sentence consisting of two clauses បាទ it is a sentence consisting of two clauses បាទអញ្ចឹងវាគឺជាល្បះដែលរួមផ្សំដោយ clause ពីរបាទ clause ហ្នឹងយើងហៅថាអនុប្រយោគបាទអញ្ចឹងបងប្អូនអត់ដឹងថា clause ជាអីបងប្អូនអាចចូលទៅ channel របស់ខ្ញុំហើយរកមើលវីដេអូដែលខ្ញុំបង្រៀនបងប្អូនអំពី clause បាទអញ្ចឹងផ្សំពី clause ពីរ one is if clause that can be possible situation and another is main clause result បាទអញ្ចឹង conditional sentence វាគឺជាល្បះមួយបាទល្បះតែមួយទេដែលផ្សំពី clause ពីរ clause ពីរមួយគឺ if clause ហើយមួយទៀតគឺ main clause បាទ if clause គឺជា clause ដែលចាប់ផ្ដើមដោយ if ហើយ main clause គឺជា clause ដែលសំខាន់ចម្បងនៅក្នុងប្រយោគហ្នឹងបាទហើយ if clause គឺនិយាយអំពី possible situation មានន័យថាស្ថានភាពដែលអាចកើតមានមួយបាទស្ថានភាពមួយឬក៏ថានិយាយថាលក្ខខណ្ឌមួយហើយ main clause គឺវានិយាយអំពី result គឺលទ្ធផលអញ្ចឹងវាមានលក្ខខណ្ឌវាមានស្ថានភាពហើយវាមាន result ផលដើមហេតុហើយនឹងផលយើងអាចថាហេតុហើយនឹងផលបាទ possible situation យើងអាចហៅថាហេតុហើយ result គឺផលអញ្ចឹង conditional sentence គឺនិយាយអំពីហេតុហើយនឹងផលតែមានរឿងអីកើតឡើងមួយហើយមានអីផ្សេងទៀតកើតឡើងមួយទៀតអូខេបាទអញ្ចឹងបងប្អូនចូលកលេចមើលឧទាហរណ៍បាទ example if you touch fire your fingers get burned if you touch fire your fingers get burnt អញ្ចឹងបើសិនជាអ្នកប៉ះភ្លើងបាទបើសិនជាអ្នកលុបប៉ះភ្លើងម្រាមដៃរបស់អ្នកនឹងត្រូវឆេះឬក៏ត្រូវរលាកបាទ get burn រលាកឬក៏ឆេះបាទអូខេអញ្ចឹងបងប្អូនកលេចមើលយើងមាន2បាទទី1clause មួយនេះគេហៅថា if clause បាទដោយសារវាចាប់ផ្ដើមដោយ if អញ្ចឹងយើងហៅថា if clause វាជា possible situation បាទមានន័យថាវាជាហេតុឬក៏ជាស្ថានភាពឬក៏ជាលក្ខខណ្ឌមួយអញ្ចឹងហេតុ if you touch a finger បាទបើសិនជាអ្នកប៉ះភ្លើងអាហ្នឹងវាជាដើមហេតុមួយដែលអាចកើតមានឡើង your finger get burned នេះជា clause មួយទៀតដែល clause នោះគឺយើងហៅថា main clause បាទ main clause ឬក៏និយាយថា result អញ្ចឹងជាលទ្ធផលហេតុវាបើសិនជាអ្នកប៉ះភ្លើងហេតុដែលអាចកើតមានបើសិនជាអ្នកប៉ះភ្លើង
រៀបដៃរបស់អ្នកនឹងឆេះឬក៏នឹងរលាកអញ្ចឹងនេះជា main clause ហើយវាជា result មានន័យថា result ជាលទ្ធផលនៃហេតុនេះបាទជាផលរបស់ហេតុនេះហេតុអញ្ចឹងមានន័យថាឲ្យតែយើងប៉ះភ្លើងគឺរលាកអញ្ចឹងត្រឡប់មកវិញគឺ conditional sentence របស់យើងគឺនិយាយអំពីហេតុហើយនឹងផលវាមាន if clause ដែលនិយាយពីហេតុហើយ main clause ដែលនិយាយពីផលបាទអូខេអញ្ចឹងនៅក្នុង conditional sentence ក៏វាមានប្រភេទរបស់វាដែរមិនមែនមានតែមួយប្រភេទដែលខ្ញុំលើកមកនឹងទេបាទគឺវាមានតាមប្រភេទរបស់វាអញ្ចឹងបងប្អូនតាមដានមើលទាំងអស់គ្នាបាទអញ្ចឹងតើមានប្រភេទអីខ្លះអញ្ចឹង types of conditional sentences អញ្ចឹងប្រភេទនៃប្រយោគលក្ខខណ្ឌតើមានអីខ្លះបាទអូខេប្រភេទទី1គឺ zero conditional បាទ zero conditional គឺប្រយោគលក្ខខណ្ឌដំបូងមានន័យថាទី0បាទ zero conditional អញ្ចឹងបងប្អូនមើលឧទាហរណ៍ if you touch fire your finger get burned អាហ្នឹងគឺជាប្រយោគលក្ខខណ្ឌនៅក្នុង zero conditional បាទអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបង្រៀនលម្អិតពីប្រភេទនីមួយបងប្អូនកុំបារម្ភថាអូគ្រាន់តែដាក់បង្ហាញអញ្ចឹងអត់ទេគឺខ្ញុំនឹងបង្កើតវីដេអូជាបន្តបន្ទាប់បញ្យល់ពីប្រយោគលក្ខខណ្ឌនីមួយអញ្ចឹងបងប្អូនតាមដានជាមួយ channel របស់ខ្ញុំហើយកុំភ្លេច subscribe channel របស់ខ្ញុំដើម្បីទទួលបានមេរៀនជាបន្តបន្ទាប់ហើយចុច like share វីដេអូនេះទៅកាន់បងប្អូនមិត្តភក្តិបាទបើបងប្អូនមានចម្ងល់សំណួរឬក៏មានអ្វីចង់បន្ថែមបងប្អូន comment បាទអូខេតោះអញ្ចឹងយើងបន្តទៅទៀតអញ្ចឹងប្រភេទទី1គឺ zero conditional ប្រភេទទី2គឺ first conditional បាទ first conditional បាទខ្ញុំសូមត្រឡប់ទៅ zero conditional បន្តិចថា zero conditional ក្នុងសភៅ grammar ខ្លះគឺគេសរសេរដាក់ថាtrue in present បាទ true in present មានន័យថាវាពិតនៅក្នុងបច្ចុប្បន្នបាទអញ្ចឹងវាពិតនៅក្នុងបច្ចុប្បន្នមានន័យថាបើសិនជាយើងប៉ះភ្លើងវាពិតទៅថាយើងរលាកដៃអានេះតើយើងប៉ះឥឡូវគឺរលាកឥឡូវអូខេឲ្យតែយើងធ្វើបាទហើយយើងធ្វើគឺបានផលនឹងព្រាហើយចំពោះឲ្យ first conditional sentence គេនិយាយថា if you help me I'll help you back ណា if you help me I'll help you back បើសិនជាអ្នកជួយខ្ញុំនឹងជួយអ្នកវិញបាទនេះហៅថា first conditional អញ្ចឹងខុសគ្នាត្រង់ថានេះមាន will បាទអញ្ចឹងចំពោះ first conditional ហ្នឹងសភៅ grammar ខ្លះគេហៅថា untrue in the present បាទ untrue sorry មិន untrue ទេគឺ true បាទ true zero true in present ដល់ពេល first true in the future បាទត្រូវសម្រាប់អនាគតបាទអញ្ចឹងនេះថា I'll help you មានន័យថាបើសិនជាអ្នកជួយខ្ញុំឥឡូវខ្ញុំនឹងជួយអ្នកនៅពេលក្រោយ I'll help you មានន័យថាជួយនៅពេលអនាគតអញ្ចឹងមានន័យថាវា true in the future បាទអញ្ចឹងចំណុចទី2ប្រភេទទី2គឺ second conditional គឺយើងមានឧទាហរណ៍ if I studied hard I would pass the exam if I studied hard I would pass the exam បាទបើសិនជាខ្ញុំបានខំរៀនខ្ញុំនឹងប្រឡងជាប់បាទអញ្ចឹងចំពោះល្បះនេះគឺឥឡូវហ្នឹងគឺមានន័យថាយើងធ្លាក់ឯងបាទមានន័យថាខ្ញុំប្រឡងធ្លាក់ឯងអញ្ចឹងខ្ញុំនិយាយថា if I studied hard I would pass the exam បាទ second conditional សភៅខ្លះគេដាក់ថា untrue in the present untrue in the present មានន័យថាមិនពិតនៅក្នុងបច្ចុប្បន្នមានន័យថាយើងនិយាយហ្នឹងគឺមានន័យថាយើងអត់បានខំរៀនទេហើយយើងក៏អត់មានបានជាប់ដែរគាត់និយាយថាបើសិនខ្ញុំខំរៀនខ្ញុំនឹងជាប់ហើយណាលទ្ធផលឥឡូវគឺអីគេគឺធ្លាក់ហើយនៅពេលដែលធ្លាក់ហើយយើងនិយាយនឹងគេហៅថា second conditional ឬក៏ untrue in present បាទប្រភេទមួយទៀតគឺ third conditional បាទ third conditional គឺ conditional ទី3យើងមើលថា if I hadn't wasted a lot of money I would have had enough to buy my own house បាទនិយាយថាអូបើសិនជាខ្ញុំមិនបានចំណាយលុយខ្ជះខ្ជាយច្រើនណាខ្ញុំនឹងមានលុយគ្រប់គ្រាន់ enough កន្លែងហ្នឹងសំដៅ enough money មានលុយគ្រប់គ្រាន់ដើម្បីទិញផ្ទះខ្លួនឯងហើយអូខេអញ្ចឹងកន្លែងនេះ
យើងប្រើដើម្បីនិយាយពី untrue in the past បាទ untrue in the past ដែលមិនពិតនៅក្នុងអតីតកាលបាទវាមានតែមិនពិតនៅក្នុងអតីតកាលទៀតបាទ if I hadn't wasted a lot of time អញ្ចឹង hadn't wasted a lot of time មានន័យថាអូបើសិនជាខ្ញុំមិនបានចំណាយលុយខ្ជះខ្ជាយមានន័យថាកាលពីអតីតកាលគឺចំណាយលុយខ្ជះខ្ជាយខ្លាំងបាទ I would have had enough to buy my own house ខ្ញុំមានលុយគ្រប់គ្រាន់ទិញផ្ទះរបស់ខ្ញុំហើយអញ្ចឹងអានឹងជារឿងសោកស្ដាយគឺគេថាវិបដិសារីនិយាយពីវិបដិសារី third conditional បាទនិយាយពីវិបដិសារីកាលពីអតីតកាលអញ្ចឹងគេហៅថា untrue in the past second គឺ untrue in present ហើយនេះគឺ untrue in the past បាទវាមានប្រភេទមួយទៀតគឺ mixed conditional បាទ mixed conditional if had studied harder my grade would be better now បាទនេះគឺគេថាលក្ខខណ្ឌបញ្ចូលគ្នាបាទអញ្ចឹងលក្ខខណ្ឌប្រភេទលក្ខខណ្ឌ4ខាងលើនេះបាទហើយមួយខាងក្រោមនេះគឺជាលក្ខណៈ mix លក្ខណៈដាច់ដោយឡែកបាទលក្ខណៈដោយឡែកតែបងប្អូនត្រូវចេះជាគោលគឺ4ខាងលើអញ្ចឹងដូចខ្ញុំបានជម្រាបខាងលើថាខ្ញុំនឹងបង្កើតវីដេអូពន្យល់លក្ខខណ្ឌមួយនឹងឲ្យច្បាស់លាស់បាទបងប្អូនរងចាំទស្សនាបាទរងចាំសិក្សាទាំងអស់គ្នាហើយកុំភ្លេចចុច Subscribe Channel របស់ខ្ញុំហើយដាក់រូបកណ្ដឹងដើម្បីទទួលបានដំណឹងនៅពេលដែលខ្ញុំ post វីដេអូថ្មីហើយបងប្អូន like share វីដេអូរបស់ខ្ញុំទៅកាន់បងប្អូនមិត្តភ័ក្តិទាំងអស់គ្នាបាទបងប្អូន comment នៅខាងក្រោមបើបងប្អូនមានសំណួរអីអូខេតោះអញ្ចឹងខ្ញុំវីដេអូនេះក៏ដល់ទីបញ្ចប់ហើយខ្ញុំគ្រាន់តែបង្ហាញអំពីនិយមន័យហើយនឹងប្រភេទតែប៉ុណ្្នឹងហើយខ្ញុំនឹងបង្កើតវីដេអូនិយាយពី zero conditional first conditional second conditional third conditional ជាបន្តបន្ទាប់ពន្យល់បងប្អូនឲ្យលម្អិតតែម្ដងបាទអញ្ចឹងសូមអរគុណជូនពរឲ្យបងប្អូនមានសុខភាពល្អជួបគ្នានៅក្នុងវីដេអូបន្ទាប់សូមជម្រាបលា